ខ្ញុំអត់ឆ្លងសូមគោរពជំរាបសួរប្រិយមិត្តអ្នកតាមដានកម្មវិធីព័ត៌មានរបស់វិទ្យុ Veritas Asia ព័ត៌មានរបស់យើងក្នុងថ្ងៃនេះរួមមានវត្ថុបុរាណខ្មែរចំនួន14ត្រូវបានសារមន្ទីរនៅទីក្រុង New York បញ្ជូនមកកាន់កម្ពុជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានដឹងថាវត្ថុបុរាណខ្មែរចំនួន14ត្រូវបានបញ្ជូនពីសារមន្ទីរMetropolitan Museum of Art នៅសហរដ្ឋអាមេរិកមកដល់សារមន្ទីរជាតិកម្ពុជានារសៀលថ្ងៃទី3ខែកក្កដាឆ្នាំ2024ក្រោយពីបានប្រកាសព័ត៌មានស្ដីពីការប្រគល់ជូនមកកម្ពុជាវិញកាលពីខែធ្នូឆ្នាំ2023ក្រសួងបានបញ្ជាក់ថាការបញ្ជូនត្រឡប់មកវិញជាប្រវត្តិសាស្ត្រនៅរតនសម្បត្តិជាតិរបស់យើងពីសារមន្ទីរ MET ដែលជាស្ថាប័នវប្បធម៌ដ៏ធំបំផុតមួយក្នុងពិភពលោកតាមរយៈដំណើរការចរចាអស់រយៈពេលជាច្រើនឆ្នាំរវាងក្រុមការងារក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាការិយាល័យរដ្ឋអាជ្ញាសហរដ្ឋអាមេរិកប្រចាំតំបន់ភាគខាងត្បូងក្រុងញូវយ៉កការិយាល័យស៊ើបអង្កេតសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកនិងតំណាងសារមន្ទីរ MET វត្ថុបុរាណខ្មែរទាំងនេះមានដូចជាទេពស្រីនាងឧមាធ្វើពីថ្មភក់សតវត្សទី10គ្រិស្តសករាជដែលជារូបចម្លាក់ដ៏ល្អឯកមួយមានប្រភពមកពីរាជធានីកោះកេនៅឆ្នាំ2021ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរកឃើញប្រអប់ជើងនៃបដិមានេះនៅរមណីយដ្ឋានប្រាសាទកោះកេនិងដោយផ្អែកលើសក្ខីកម្មពីអតីតបុគ្គលដែលបានលួចបញ្ជាក់ថាបដិមានេះត្រូវបានលួចយកចេញនៅឆ្នាំ1997ទីបំផុតរូបចម្លាក់នាងឧមាអាចផ្គុំជាមួយគ្នាឡើងវិញជារូបបដិមាមួយពេញលេញនិងល្អវិចិត្រចម្លាក់ដ៏កម្រនិងជាស្នាដៃឯកមួយទៀតគឺបដិមាព្រះលោកេសូរធ្វើពីសំលោហៈចុងសតវត្សទី10ដើម11គ្រិស្តសករាជដែលសារមន្ទីរ MET បានទិញបដិមានេះពីលោក Lucas Tachford នៅឆ្នាំ1992វត្ថុបុរាណដ៏សំខាន់មួយទៀតនោះគឺព្រះកែសព្រះលោកេសូធ្វើពីសំរិទ្ធសតវត្សទី10គ្រិស្តសករាជដែលកម្ពុជាតែងតែព្យាយាមស្វែងរកដើម្បីយកមកផ្គុំឡើងវិញជាមួយនឹងដងខ្លួនបច្ចុប្បន្នកំពុងដាក់តាំងនៅសារមន្ទីរជាតិកម្ពុជាព្រះកែសនេះប្រហែលត្រូវបានគេលួចនៅក្នុងទសវត្ស1990រីឯដងខ្លួនត្រូវបានគេរកឃើញនៅក្នុងស្ទឹងមួយក្នុងទសវត្ស1930ក្នុងខេត្តបាត់ដំបងលោកស្រីបណ្ឌិតសភាចាភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថាការប្រគល់សម្បត្តិវប្បធម៌របស់ជាតិយើងត្រឡប់មកវិញពីសារមន្ទីរ MET គឺមានសារៈសំខាន់បំផុតមិនសម្រាប់តែប្រទេសកម្ពុជាប៉ុណ្ណោះទេប៉ុន្តែសម្រាប់មនុស្សជាតិទូទាំងពិភពលោកផងដែរលោកស្រីបន្តថាយើងដឹងថាវត្ថុបុរាណខ្មែរជាច្រើនស្ថិតនៅសារមន្ទីរMET ដែលយើងសង្កេតថាវត្ថុដ៏មានតម្លៃទាំងនោះនឹងវិលត្រឡប់មកកម្ពុជាវិញយើងមានក្តីសោមមនស្សរីករាយដែលអ្នកកាន់កាប់សមុឆ័យឯកជននានានិងសារមន្ទីរមួយចំនួនបានតាក់ទងមកយើងក្នុងពេលថ្មីៗនេះហើយយើងរំពឹងថាមរតកវប្បធម៌សំខាន់សំខាន់ដទៃទៀតហើយយើងរំពឹងថាមរតកវប្បធម៌សំខាន់សំខាន់ដទៃទៀតជាច្រើននឹងប្រគល់ត្រឡប់មកមាតុភូមិវិញនាពេលអនាគតការបញ្ជូនត្រឡប់មកវិញជាបន្តបន្ទាប់នៅសម្បត្តិវប្បធម៌ជាតិដែលត្រូវបានគេលួចនាំចេញដោយខុសច្បាប់នេះគឺសបញ្ជាក់ជាថ្មីទៀតនៅការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការបន្តស្វែងរកនិងនាំយកមកវិញនៅព្រលឹងដូនតារបស់ខ្លួនដែលបានឃ្លាតឆ្ងាក
ដែលបានឃ្លាតចាកឆ្ងាយពីទឹកដីកំណើតកំឡុងសង្គ្រាមស៊ីវិលនិងអសន្តិសុខជាច្រើនទសវត្សរ៍កន្លងមកនេះលោកស្រីបានបង្គូបញ្ជាក់ថាការបញ្ជូនត្រឡប់មកវិញនៃប្រលឹងដូនតានេះបានរួមចំណែកយ៉ាងសំខាន់ដល់ការផ្សះផ្សានិងការព្យាបាលរបួសផ្លូវចិត្តរបស់ប្រជាជនកម្ពុជាដែលបានឆ្លងកាត់សង្គ្រាមជីវិលជាច្រើនទសវត្សរ៍និងរងគ្រោះការឈឺចាប់ពីសោកនាដកម្មនៃអំពើប្រល័យពូជសាសន៍ខ្មែរក្រហមលទ្ធផលប្រកបដោយផ្លែផ្កានេះក៏បានបង្ហាញនៅទំនាក់ទំនងកាន់តែរឹងមាំជាមួយសហរដ្ឋអាមេរិកសម្តេចបាបតែងតាំងអ្នកមានសុភមង្គល15រូបជាសន្តបុគ្គលវ៉ាទីកង់ញូបានរាយការណ៍ថាសម្តេចបាបហ្វ្រង់ស៊ីស្កូបានយល់ព្រមប្រកាសអ្នកមានសុភមង្គលចំនួន15រូបជាសន្តបុគ្គលបន្ទាប់ពីចំណាយពេលពិចារណាមួយរយៈសន្តបុគ្គលដែលត្រូវបានប្រកាសតែងតាំងក្នុងខែតុលាខាងមុខនេះគឺមាន11រូបគឺត្រូវបានគេដឹងថាជាគ្រីស្ទបរិស័ទនិងជាបុព្វជិតដែលបានស្លាប់នៅក្នុងកំឡុងឆ្នាំ1860ក្នុងសង្គ្រាមស៊ីវិលនៅស៊ីរីខណៈពេលដែលគ្រីស្ទបរិស័ទរាប់ពាន់នាក់ត្រូវបានសម្លាប់ដោយសារទាហានរបស់ចក្រភពអតូដុកដោយឡែកអ្នកដែលមានសុភមង្គល4រូបទៀតរួមមានលោកបូជាចានិងបងស្រីជនជាតិអ៊ីតាលីដែលបង្កើតក្រុមសាសនាទូតនៅអឺរ៉ុបនិងបងស្រីមួយរូបទៀតដែលបានបាត់បង់ជីវិតពីព្រោះតែបបហេតុនៃជំនឿនៅអំឡុងពេលប្រែប្រួលនឹងរបបសង្គមនៅអឺរ៉ុបនាដើមសតវត្សទី20មួយវិញទៀតយុវវ័យដែលមានឈ្មោះថាកាឡូអាគូទីសដែលបានបាត់បង់ជីវិតនៅអាយុ15ឆ្នាំកាលពីឆ្នាំ2006ដោយជំងឺមហារីកនោះប៉ុន្តែនៅក្នុងកំឡុងពេលដែលតស៊ូជំងឺនេះគាត់បានខិតខំតស៊ូសរសេរគេហទំព័រដែលឲ្យគេស្គាល់ព្រះគ្រីស្ទប្រមុខការទូតសន្តាសនៈបំពេញទស្សនកិច្ច5ថ្ងៃនៅហ្វីលីពីនវ៉ាទីកង់ញូបានរាយការណ៍ថាលោកអគ្គអភិបាលប៉ូលីឆាតការាហ្គើរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋនិងអង្គការអន្តរជាតិបានធ្វើទស្សនកិច្ចរយៈពេល5ថ្ងៃនៅប្រទេសហ្វីលីពីនប្រពន្ធដដែលបានបន្តថាលោកអគ្គអភិបាលបានមកដល់ប្រទេសហ្វីលីពីនកាលពីថ្ងៃច័ន្ទទី2ខែកក្កដាជាកន្លែងដែលលោកបានអញ្ជើញចូលរួមប្រារព្ធពិធីទិវាសម្ដេចបាបស្របគ្នានឹងថ្ងៃបុណ្យគោរពសន្តសិលានិងសន្តពលដែលប្រារព្ធនៅក្នុងទីក្រុងម៉ានីលតាមការគ្រោងទុកដំណើរទស្សនកិច្ចមកកាន់ប្រជាជាតិអាស៊ីអាគ្នេយ៍លើកនេះនឹងដំណើរការរហូតដល់ទៅថ្ងៃទី5ខែកក្កដាប្រពន្ធដដែលបានបន្តថានៅក្នុងដំណើរទស្សនកិច្ចនេះលោកអគ្គអភិបាលបានចូលជួបសម្ដែងការគួសមជាមួយប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos បន្ទាប់មកគឺជួបពិភាក្សាទ្វេភាគីជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសហ្វីលីពីនលោក Enrique Manalo លោកអគ្គអភិបាលនឹងធ្វើដំណើរទៅកោះម៉ាឡេប៉ៃឡៃក្នុងតំបន់ភៀកខាងជើងកោះម៉ាន់ដាណាវក្នុងកិច្ចប្រជុំពេញអង្គនៃសន្តិសិទ្ធរបស់លោកអភិបាលព្រះសហគមន៍កាតូលិកនៃប្រទេសហ្វីលីពីនលោកបូជាចារ្យជនជាតិឥណ្ឌាត្រូវបានតែងតាំងជានាយកសាកលវិទ្យាល័យបណ្ឌិតសភាជីវិតរបស់បុរីវ៉ាទីកង់លោកបូជាចារ្យឆាលដាវី
បច្ចុប្បន្នបម្រើការជានាយករងនៅបណ្ឌិតសភាវិទ្យាសាស្ត្រសុខាភិបាលសន្តយុហាននៅទីក្រុងបឹងកាឡូរដ្ឋកាណាតាកាប្រទេសឥណ្ឌាត្រូវបានតែងតាំងជានាយកបណ្ឌិតសភាជីវិតរបស់បុរីវ៉ាទីកង់សម្រាប់រយៈពេល5ឆ្នាំគឺ2024-2029លោកបូជាចារ្យ Charles Davis មកពីភូមិភាគ Jabu Srinaga ដែលធ្លាប់មានបទពិសោធន៍បង្រៀននៅសាកលវិទ្យាល័យ Freiburg ក្នុងប្រទេសអាល្លឺម៉ង់លោកជាអ្នកដែលមានបទពិសោធន៍និងបានដឹកនាំកិច្ចការអប់រំជាច្រើននៅក្នុងព្រះសហគមន៍ប្រចាំភូមិភាគ Jabu Srinaga លោកបូជាចារ្យគឺជាបញ្ញវន្តមួយរូបដែលធ្លាប់ទទួលបានអាហារូបករណ៍ Alexander von HumboldtFellowship នឹងទទួលបានសញ្ញាបត្របណ្ឌិតខាងទេវវិទ្យានិងវិទ្យាសាស្ត្រជំនាញមួយចំនួនទៀតលោកបូជាចារ្យត្រូវបានគេដឹងថាគឺជាមនុស្សសំខាន់ដែលបានរួមចំណែកលើកកម្ពស់ជីវសិលធម៌និងទ្រឹស្ដីសិលធម៌នៅលើមាត្រដ្ឋានសកលនៅក្នុងប្រទេសឥណ្ឌាវិសាលវិហារសៃហ្គុនណូត្រាដាមជាសក្ខីភាពចំពោះជំនឿដែលស្ថិតស្ថេររបស់ជនជាតិវៀតណាមវិសាលវិហារសៃហ្គុនណូត្រាដាមនៅទីក្រុងហូជីមិញប្រទេសវៀតណាមជាសក្ខីភាពបញ្ជាក់ពីការលះបង់របស់ប្រជាជនវៀតណាមដែលថែរក្សាមរតកដ៏ពិសិដ្ឋខាងជំនឿរបស់ពួកគេវិហារព្រះសាគមកាតូលិកមួយនេះបានឈរនៅកណ្ដាលទីក្រុងហូជីមិញតាំងតែពីឆ្នាំ1980នៅពេលដែលវៀតណាមស្ថិតនៅក្រោមអាណានិគមនិយមបារាំងវិហារនេះកសាងឡើងតាមរចនាបថរ៉ូម៉ាំងកាតូលិកវិសាលវិហារនេះបង្កប់នៅលក្ខណៈពិសេសនៃរចនាសម្ព័ន្ធដ៏គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យស្ញប់ស្ញែងដោយសារវាត្រូវបានសាងសង់ដោយសម្ភារៈនាំចូលពីប្រទេសបារាំងហើយគ្រឹះនៃវិហារនេះត្រូវបានរចនាឡើងដើម្បីទ្រទម្ងន់ធានាបាននូវភាពធន់របស់វាព្រះវិហារនេះមានប្រវែង93ម៉ែត្រនិងទទឹង35ម៉ែត្រនិងកម្ពស់21ម៉ែត្រនៅមុខព្រះវិហារមានរូបសំណាករបស់ព្រះនាងម៉ារីដែលបានសាងសង់ឡើងក្នុងឆ្នាំ1959ដោយមានកម្ពស់ 4.6 ម៉ែត្រនិងទម្ងន់8តោនដែលឆ្លាក់ពីថ្មត្រានីតពណ៌សនៅខាងក្នុងព្រះវិហារត្រូវបានគ្រប់គ្រងដោយសសរស្ដំចំនួន12ដែលតំណាងឲ្យសាវកទាំង12ជញ្ជាំងត្រូវបានតុបតែងដោយគំនូរកញ្ចក់ពណ៌រាងជារង្វង់ដែលមានពណ៌ពីទិដ្ឋភាពព្រះគម្ពីរដែលអនុញ្ញាតឲ្យមានពន្លឺបំភ្លឺផ្នែកខាងក្នុងព្រះវិហារវិសាលវិហារនេះអាចផ្ទុកមនុស្សបានរហូតដល់ទៅ1200នាក់ដែលបម្រើជាកន្លែងគោរពបូជានិងជាសហគមន៍សំខាន់សម្រាប់ប្រជាជាតិកាតូលិកនៅក្នុងតំបន់សពថ្ងៃនេះជនជាតិវៀតណាមប្រមាណ7លាននាក់ជាអ្នកកាន់គ្រីស្ទសាសនានិកាយកាតូលិកដែលមាន27ភូមិភាគព្រះសាគមកាតូលិកសពថ្ងៃនេះជនជាតិវៀតណាមប្រមាណ7លាននាក់ដែលជាអ្នកកាន់សពថ្ងៃនេះជនជាតិវៀតណាមប្រមាណ7លាននាក់ជាអ្នកសពថ្ងៃនេះជនជាតិវៀតណាមប្រមាណ7លាននាក់ជាអ្នកកាន់គ្រីស្ទសាសនានិកាយកាតូលិកមាន27ភូមិភាគមានព្រះសហគមន៍កាតូលិកជាង2000និងបូជាចារ្យជាង2600នាក់
លោកអ្នកជាទីគោរពរាប់អានបទវិចារណកថារបស់វិទ្យុវរិទ្ធអាស៊ីក្នុងថ្ងៃនេះស្ដីអំពីបើមិនបានជួយអ្វីក៏ជួយអបអរដំណើរការកសាងព្រែកជីកហ្វូណនតេជោដែរតាមប្រសាសន៍របស់ថ្នាក់ដឹកនាំស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិសម្រាប់ចិត្តរបស់កម្ពុជានៅក្នុងការដំណើរការសាងសង់ព្រែកជីកហ្វូណនតេជោគឺគ្មានអ្វីអាចទប់ស្កាត់បានឡើយពីព្រោះតែគម្រោងនេះត្រូវបានមើលឃើញថាគឺជាគម្រោងដែលនឹងផ្ដល់ផលប្រយោជន៍ដ៏មហិមាដល់កម្ពុជាចាប់តាំងពីកម្ពុជាទទួលបានឯករាជ្យពីបារាំងមកកម្ពុជាមានគម្រោងរៀបចំឲ្យមានព្រែកជីកមួយដែរដែលមិនអាចតែមិនបានសម្រេចហើយនៅពេលនេះគម្រោងនេះបានស្ថាបនាឡើងវិញនិងត្រូវបានដាក់ឲ្យចេញជារូបរាងក្នុងរវាងប្រមាណឆ្នាំខាងមុខនេះព្រែកជីកនេះមានតម្លៃជាប្រវត្តិសាស្ត្រមួយសម្រាប់ប្រជាជនកម្ពុជាយើងដែលមានតម្លៃប្រមាណ1,700,000,000ដុល្លារជាការពិតកម្ពុជាមានផ្លូវទឹកខ្វាត់ខ្វែងប្រៀបបាននឹងសរសៃឈាមនៅក្នុងខ្លួនរបស់មនុស្សមែនប៉ុន្តែមកទល់ពេលនេះគ្មានផ្លូវទឹកឬក៏បណ្ដាញណាមួយដែលអាចតភ្ជាប់ទៅកាន់សមុទ្របានឡើយរាល់ទំនិញដែលកម្ពុជាចង់ដឹកជញ្ជូននាំចេញតាមផ្លូវសមុទ្រគឺដាច់ខាតត្រូវឡើងគោកសិនឬក៏ត្រូវដឹកជញ្ជូនឆ្លងកាត់ព្រំដែនប្រទេសជិតខាងប៉ុន្តែនៅពេលដែលគម្រោងនេះសាងសង់រួចនោះកម្ពុជានឹងមានការតភ្ជាប់បណ្ដាញផ្លូវទឹកកម្ពុជាទៅសមុទ្រដែលនឹងធ្វើឲ្យកម្ពុជាកាត់បន្ថយថ្លៃដើមដឹកជញ្ជូនបានមួយកម្រិតហើយម្យ៉ាងវិញទៀតវានឹងធ្វើឲ្យកម្ពុជាមានជម្រើសបន្ថែមទៀតសម្រាប់ពលរដ្ឋធ្វើដំណើរតាមតំបន់សមុទ្រទៅកាន់ផ្នែកផ្សេងៗនៃប្រទេសដោយប្រើប្រាស់ផ្លូវទឹកដែលជាមធ្យោបាយដឹកជញ្ជូនមានតម្លៃថោកក្រៅពីបម្រើឲ្យវិស័យដឹកជញ្ជូនប្រជាជននេះនឹងបម្រើគុណតម្លៃផ្នែកទេសចរហើយវាក៏នឹងដល់វិស័យកសិកម្មជាពិសេសគឺអភិវឌ្ឍនិងពង្រឹងសមត្ថភាពសេដ្ឋកិច្ចតាមដងប្រជាជនដោយរួមទាំងវិស័យអចលនទ្រព្យផងដែរគម្រោងនេះត្រូវបានសម្ដេចធិបតីប្រកាសថានឹងកំណត់ពេលបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខហើយក្រោយមកសម្ដេចតេជោហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចហើយជាប្រធានព្រឹទ្ធសភាបានប្រកាសលើកទឹកចិត្តឲ្យពលរដ្ឋទូទាំងប្រទេសទុំស្គរឈ្មោះនិងរៀបចំព្រឹត្តិការណ៍ផ្សេងៗដោយរួមទាំងការបាញ់កំជ្រួចផងដែរដើម្បីដំណើរការអបអរបើកការដ្ឋានព្រែកជីកនៅពេលខាងមុខនេះលោកអ្នកជាទីគោរពរាប់អានដោយសារតែពេលវេលាមានកំណត់ពីនីតិព័ត៌មានរបស់វិទ្យុ Veritas Asia ក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរបាទនៅពេលនេះខ្ញុំបាទឆាក់ឡាំងរួមនឹងសហការីទាំងអស់នៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងផ្សេងនៅលើវិទ្យុ Veritas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube RVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម